អូយជាតិនេះប្តីមានសំណាងដល់ហើ តែ យ ប្តីប្តីមានសំណាងណាដែលមានប្រពន្ធជាប្រពន្ធប្រពន្ធណារាល់ថ្ងៃល្អខ្លាំងណាបើរៀបចំបាយទឹកឲ្យប្តីហើយកៅអៅវិញស្អាតភ្លឹងភ្លឹងហ្មងហើយបើទៅក្រៅវិញប្តីគឺទៅសើថាប្រពន្ធនឹងស្អាតណាស់ប្រពន្ធនឹងស្លូតសុភាពរៀបសារស្រូវគ្រប់លក្ខត្មងចង់ប្តីមានសំណាងដែលមានអូនជាប្រពន្ធត្រូវអត់ហឹម ត្រូវគេ ដែលមានប្រពន្ធជាប្រពន្ធណាប្រពន្ធស្អាតឆ្លាតណាហើយឧស្សាហ៍ការងារគ្រប់យ៉ាងគឺប្រពន្ធអ្នកធ្វើទាំងអស់មើលបាយទឹករៀបចំបាយទឹកជូនប្តីរៀបចំកៅអៅទៅណាទៅណីពេលទៅក្រៅគេទៅសើប្រពន្ធស្អាតគ្រប់គ្នាហើយគេថាប្រពន្ធល្អជួយគោរពចាស់ទុំណា ប្តីមិនចង់និយាយពីរឿងហ្នឹងទេយល់អត់ប្តីដឹងហើយតែខ្លួនឯងបែបម៉េចទេតែអ្នកផ្សេងគេមិនដឹងទេតែប្តីដឹងហើយមិនចាំនិយាយបកស្រាយវែងឆ្ងាយហូរស្ទឹងបែកទៅដល់ណាដល់ណីទេប្តីចង់និយាយថាអញ្ចេះប្តីជាតិនេះមានសំណាងដែលអត់មានកូននិយាយចង់និយាយចេះ មិនចឹងមិនចឹង មិនចឹងអីឥឡូវប្រពន្ធបងប្អូនអ្នកណាខ្លះដូចប្រពន្ធខ្ញុំងាប់ឲ្យការជាមួយគ្នា5 6ឆ្នាំអីទោះបីកូនមួយក៏គេមកឲ្យយើងឥឡូវគិតមិនបងប្អូននេះ កូនទៀតចឹងហើយខ្ញុំធុញខ្លួនឯងណាប្រាប់ថាមិនយកកូនហីនៅតែកូនកូននោះណា អញ្ចឹង ចុះខ្លួនឯងថាមានសំណាងដែលមានកូនអញ្ចឹងមិនល្អចុះមានសំណាងហើយតើតែប្រពន្ធអត់យកកូន ចាស់ទៅអាណាមើលនោះដេកស៊ីបាយវត្តទាំងអស់ទៅ ទៅវត្តទៅទៅដេកវត្តទៅឲ្យ អូខ្ញុំទៅជាមួយទេ ខ្ញុំខ្ញុំកំទៅដែរខ្ញុំនៅប្តីខ្ញុំកំទៅខ្ញុំនៅមួយប្តីមិនយី អើយបងប្អូនអើយគិតសពសពទៅមនុស្សយើងបានគូជាមួយគ្នាតែបែរជាអត់ចង់បានកូនឥឡូវគិតមិនវិញឥឡូវនេះ ប្រពន្ធនៅឡើងក្មេងខ្ជូតយកកូនយកមកធ្វើអី យកមកធ្វើអីមិនខ្លួនឯងដឹងអត់យកកូនទី1បានប្រើធំឡើងបើយើងបានបានកូនមួយគ្នាមើលកូនអាយុ5 6ឆ្នាំនេះអញ្ចឹងបានប្រើវាបាត់ហ៎ ហើយចុះហើយចុះអាបានប្រើនឹងទំហំអាបានប្រើនឹងធ្វើមិនខ្លះ អេ យកបកកើតមកនៅមិនចាំទៀត យើងស៊ូមកធ្វើម៉េចយើងចង់បានកូន ចុះខ្លួនឯងទៅពោពោះទៅទៅចាក់ទៅទៅពោពោះខ្លួនឯងខ្ញុំពោពោះហត់ម៉េច ពេលផ្ដាស់ឥឡូវប្តីចង់ប្រៀបធៀបថាពេលយើងចាស់ទៅបានកូនមើលបានកូនចិញ្ចឹមអឺ អឺ ហឹម ហើយម៉េចហើយម៉េច មានម៉េច ទៀត វាស្រួលហ្នឹងហើយ គ្មានស្រួលទេកូនខ្លះគ្មានដឹងស្អីគ្មានដឹងណាណីផងកូនខ្លះញ៉ែញ៉ៃជងាត់យកមកមកបាក់ចិត្តវេទនាស្អី កើតទេអីរស់នៅជាមួយគ្នា5 6ឆ្នាំហើយដូចមើលទៅដូចចុះសរងគ្នាយើង អត់មានអត់ចុះសម្រងគ្នារងថ្ងៃចុះខ្លាំងណាអត់មានអត់ចុះទេ ហត់ជាមួយយើ មិន ង ចង់បែកឆ្វេងបែកស្ដាំមែនខ្ញុំប្រាប់ឲ្យហើយកុំឲ្យខ្ញុំដឹងឲ្យសោះ បានណាប្តីញាប់ អូពុនស្អាតណាស់ប្តី ទៅធ្វើការ ពុនស្អាតណាស់ ស្អាតមែន អឺ ទៅដល់ខ្លួនឯងស្អាតអីមើលញ៉ាំមួយមើល selfie មួយចាស់ដូរ ហេទៅ18ណាបងប្អូនសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាក្លិនខ្លួនក្លិនក្លៀកក្លិនខ្លាំងទៅណាមមានចំហាយលើគេបងប្អូនណាប្រើជាមួយនឹងសាប៊ូកូនខ្មែរកូឡាតនេះទនាថាបាត់ក្លិនប្រើតាមមួយថ្ងៃឯងដឹងប្រសិទ្ធភាពត្មងសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាស្បែកស្ងួតស្បែកគាត់មានមុនខ្នងមុនអីហ្នឹងបងប្អូនប្រើទៅធានាឲ្យគាត់អូបក្លិននិយាយពីថាសោះសាយហ្មង បងប្អូនដែលគាត់ចង់សាកបងប្អូនអាច chat ទៅ page ក្រុមហ៊ុនបានខ្ញុំដាក់នៅក្នុង comment ខ្ញុំណាហ្នឹងហើយបងប្អូនចង់សាកម្ដងពីរដបអីចឹងណាមុនយកលក់អីចឹងណាបងប្អូនហ្នឹងហើយបងប្អូនបងប្អូនដែលគាត់ចង់បានអាច chat ទៅ page ក្រុមហ៊ុនបានអរគុណច្រើនបងប្អូនអរគុណ អរគុណ។